بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاتهគឺថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតទៅនឹងការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងគឺយើងដល់អ៊ីម៉ានជាមួយនឹងបੰដារ៉សូលឬការមានជំនឿជាមួយនឹងអ្នកណំសាររបស់អល់ឡោះជាម្ចាស់យើងដល់ចំណុចទី3គឺកាតព្វកិច្ចរបស់យើងទាំងអស់គ្នាដែលយើងត្រូវបំពេញចំពោះអ្នកណំសារបានន័យថាបន្ទាប់ពីយើងទទួលស្គាល់ថាគាត់គឺជាអ្នកនាំសាររបស់យើងតើយើងត្រូវបំពេញតួនាទីអ្វីខ្លះណាពីព្រោះបើគ្រាន់តែយើងថាមូហាម៉ាឌុរ៉ាស៊ូលុលឡោះណាប៊ីមូហាម៉ាត់ជារ៉ាស៊ូលអ្នកនេះជារ៉ាស៊ូលអ្នកនោះជារ៉ាស៊ូលប៉ុន្តែយើងអត់ធ្វើអីសោះអញ្ចឹងកាលីម៉ាស់របស់យើងនឹងក៏អត់មានប្រយោជន៍ដែរកាលីម៉ាស់របស់យើងក៏មិនមានប្រយោជន៍ដែរយើងដឹងហើយថាពេលវេលាដំបូងដែលយើងចូលទៅក្នុងកុបោរនឹងត្រូវគេសួរនៅ3សំណួរអ្នកណាជាម្ចាស់របស់អ្នកឯងអ្នកណាជានាប៊ីរបស់អ្នកឯងអ្នកណាអ្នកកាន់សាសនាអ្វី3សំណួរហ្នឹងយើងនៅក្នុងទុនយ៉ានេះងាយស្រួលក្នុងការឆ្លើយទេតន្ទិញមកផ្លិតចាំហើយអល់ឡោះម្ចាស់នាប៊ីមហាម៉ាត់គឺជារ៉ាសូលជានាប៊ីជានាប៊ីជារ៉ាសូលសាសនាជាសាសនាអ៊ីស្លាមប៉ុន្តែនៅថ្ងៃគីយ៉ាម៉ាត់ឬក៏នៅក្នុងកូបូរមិនមែនជារឿងដែលងាយស្រួលទេដូចយើងពេលប្រឡងអញ្ចឹងយើងពេលដែលយើងចូលក្នុងបន្ទប់ប្រឡងអញ្ចឹងប្រសិនបើពេលដែលយើងកំពុងរៀនយើងអត់ដែលមើលមេរៀនសោះអត់ដឹងអីសោះយើងឆ្លើយមិនរួចទេឆ្លើយមិនរួចទេយើងអត់ដែលប្រឹងរៀនអត់ដែលមើលមេរៀនអត់ដែលធ្វើលំហាត់អត់ដែលសួរគ្រូអត់ដែលប្រឹងទន្ទិញអត់ដែលអីពេលប្រឡងគ្រាន់តែដឹងអូដូចជាធ្លាប់ឮតែប៉ុណ្្នឹងប៉ុន្តែឲ្យសរសេរចេញទៅសរសេរមិនចេញទេអញ្ចឹងនៅក្នុងកពុទ្ធដូចគ្នាប្រសិនបើនៅក្នុងទុនយ៉ាយើងមិនបានអនុវត្តនៅកាតព្វកិច្ចរបស់យើងយើងនឹងមិនអាចឆ្លើយរួចថាអល់ឡោះជាម្ចាស់មូហាម៉ាត់ជារ៉ាសូលអ៊ីស្លាមគឺជាសាសនាឆ្លើយមិនរួចទេអ៊ីសាអ៊ីបើអត់ដែលធ្វើតាមសុណនណាប៊ីបងមិនដឹងថាណាប៊ីជារ៉ាសូលឧទាហរណ៍អញ្ចឹងមិនមែនជារឿងដែលងាយស្រួលឆ្លើយទេមិនមែនជារឿងដែលងាយស្រួលឆ្លើយទេអញ្ចឹងអ៊ុម្មាត់អ៊ីស្លាមទាំងអស់ដែលយើងហៅថាប្រជាជាតិអ៊ីស្លាមទាំងអស់ត្រូវបំពេញកាតព្វកិច្ចដ៏ធំធេងចំពោះបណ្ដារ៉ាសូលឬក៏យើងហៅថាអ្នកណំសាគឺត្រូវបំពេញទៅតាមកម្រិតដែលអល់ឡោះបានប្រទានឲ្យពួកគាត់បានដែលប្រទានឲ្យអល់ឡោះដែលអល់ឡោះប្រទានឲ្យរ៉ាសូលបានយើងបំពេញទៅតាមទួលនីតិរ៉ាសូលនីមួយ
នៅថ្នាក់ស័កដល់ពងពោះក្នុងសាសនាថ្នាក់ស័ករបស់ពួកគាត់ចំពោះអល់ឡោះទូនាទីដែលពួកគាត់បានបំពេញនឹងការជ្រើសក្នុងការផ្ដល់បន្តនៅវ៉ាហីនិងច្បាប់របស់ទ្រង់ទៅកាន់មក្លោកទាំងអស់ទៅកាន់ភាវៈដែលអល់ឡោះបានបង្កើតបង្កើតទាំងអស់ចំណេះថាកតបកិច្ចរបស់យើងនេះគឺជាកតបកិច្ចដែលធំធេងជាកតបកិច្ចដែលធំធេងយើងនឹងមិនតន់ខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានទេមិនតន់ខ្លាយទៅជាអ្នកគេថាកាន់សាសនាអ៊ីស្លាមដែលពិតប្រាកដទេប្រសិនបើយើងមិនតន់មានចំណុចទាំងនេះជាពិសេសកាតព្វកិច្ចរបស់យើងត្រូវបំពេញចំពោះណាប៊ីរបស់យើងមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំប៉ុន្តែត្រូវតាំងចំណុចនេះយើងនិយាយអំពីកាតព្វកិច្ចរបស់យើងធ្វើចំពោះបណ្ដារ៉ាសូលទាំងអស់ជាលក្ខណៈទូទៅហើយបន្ទាប់ពីហ្នឹងយើងនឹងរៀនអំពីកាតព្វកិច្ចដែលយើងត្រូវបំពេញចំពោះណាប៊ីយើងមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតើយើងមានកាតព្វកិច្ចអ្វីខ្លះត្រូវបំពេញចំពោះគាត់បន្ថែមលើពីលើកាតព្វកិច្ចដែលយើងត្រូវបំពេញចំពោះបណ្ដាណាប៊ីនិងបណ្ដារ៉ាសូលក្នុងចំណោមកាតព្វកិច្ចទាំងនោះមានដូចជាទី1យើងរៀបរាប់ម្ដងមួយអ៊ីនសាអល់ឡោះទី1យើងត្រូវមានជំនឿចំពោះពួកគាត់ទាំងអស់គ្នាបានជឿថាពួកគាត់ជាណាប៊ីនិងជារ៉ាសូលដែលអល់បានបញ្ជូនមកដែលអល់បានជ្រើសរើសនិងមានជំនឿចំពោះអ្វីដែលពួកគាត់បាននាំមកហើយនឹងវ៉ាហីដែលគាត់ទទួលអំពីអល់ឡោះជាម្ចាស់ដូចជាវ៉ាហីឬគឺកម្ពីដែលអល់ឡោះបានបទានឲ្យណាប៊ីមូសាច្បាប់ឬក៏វ៉ាហីដែលអល់ឡោះបានបញ្ចាស់ឲ្យណាប៊ីអ៊ីសាហើយនិងណាប៊ីយើងមូហាន់ម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយត្រូវមានជំនឿថាពួកគាត់គឺជាអ្នកនាំសារមកអំពីអល់ឡោះបានន័យថាអ្វីដែលគាត់និយាយប្រាប់យើងអ្វីដែលគាត់បង្រៀនយើងគឺជាសារមកអំពីអល់ឡោះមិនមែនចេញមកពីការប្រឹងប្រែងរៀនសូត្ររបស់គាត់ទេយល់ទេត្រង់ចំណុចហ្នឹងចឹងប៉ុន្តែណាប៊ីទាំងអស់ដែលគាត់និយាយប្រាប់ដែលគាត់បង្រៀនមិនមែនជាចំណេះវិជ្ជាដែលគាត់បានរៀនសូត្រចេះមកទេប៉ុន្តែគឺជាសារដែលអល់ឡោះបានបញ្ចុះមកវាត្រូវបែងចែកឲ្យច្បាស់ព្រោះមានក្រុមដែលប្រឆាំងជាមួយនឹងអ៊ីស្លាមគេថាណាប៊ីយើងមូហាម៉ាត់សាឡាឡោះបានតែរៀនពីនេះបានតែរៀនពីនោះអញ្ចឹងក៏បានមានចំណេះដឹងកំពង់ពោះហើយអាចចងក្រងនៅគម្ពីរកូរ៉ានបានឃើញទេអាចចងក្រងនៅច្បាប់ដែលធ្វើឲ្យមនុស្សទូទាំងពិភពលោកអនុវត្តតាមមិនមែនទេចឹងអ្វីដែលគាត់នាំមកគឺជាសារមកអំពីអល់ឡោះជាម្ចាស់ដែលជាអ្នកបង្កើតមេឃបង្កើតដីនិងបង្កើតអ្វីអ្វីទាំងអស់ឃើញទៅពេលដែលយើងមានជំនឿអញ្ចឹងយើងច្បាស់ក្នុងចិត្តថាអ្វីដែលយើងកំពុងតែអនុវត្តនេះមិនមែនមកអំពីណាប៊ីទេគឺមកអំពីអល់ឡោះជាម្ចាស់គាត់មានតួនាទីគ្រាន់តែផ្ដល់បន្តអ្វីដែលអល់ឡោះបានផ្ដល់ឲ្យគាត់នឹងជាអ្នកផ្ដល់បន្តនៅអ្វីដែលអល់ឡោះបានដាក់បញ្ជាមកដល់ពួកគាត់ឲ្យផ្ដល់ទៅកាន់អ្នកដែលត្រូវទទួលសារនោះព្រមទាំងមិនត្រូវបែងចែករវាងពួកគាត់ណាមួយឡើយហើយបន្ទាប់ពីយើងមានអ៊ីម៉ានចឹងហើយយើងអត់មានបែងចែកទេអត់មានបែងចែកថាជឿម្នាក់នេះអត់ជឿម្នាក់នេះនៅពេលដែលយើងអត់ជឿក្នុងចំណោមបណ្ដាណាប៊ីឬក៏រ៉ាសូលទាំងអស់យើងបដិសេធតែមួយស្មើនឹងយើងបដិសេធទាំងអស់យើងអត់ទទួលស្គាល់ណាប៊ីអ៊ីសាស្មើនឹងយើងអត់ទទួលស្គាល់ណាប៊ីនិងរ៉ាសូលទាំង25
យើងអត់ទទួលស្គាល់ណាប៊ីមូហាម៉ាត់ស្មានយើងអត់ទទួលស្គាល់ណាប៊ីនឹងរ៉ាសូលទាំង25ដែលអល់ឡោះបានប្រាប់ឈ្មោះនៅក្នុងគម្ពីរកុរអានអល់ឡោះជាម្ចាស់បានមានបន្ទូលថាវ៉ាម៉ាអរសាលណាមិររ៉ាសូលអ៊ីឡាលីយូតាប៊ីអ៊ីស្នីឡាមានន័យថាយើងមិនបានបញ្ជូនអ្នកនាំសារណាម្នាក់លើកលែងតែដើម្បីឲ្យមនុស្សប្រតិបត្តិតាមគេហើយដោយមានការអនុញ្ញាតពីអល់ឡោះដែលមានការអនុញ្ញាតពីអល់ឡោះជាបានថាអល់ឡោះបានបញ្ជូនរ៉ាសូលមកគឺដើម្បីអីដើម្បីឲ្យមនុស្សទាំងអស់ហ្នឹងគោរពតាមបទបញ្ជាដែលអល់ឡោះបានបញ្ជូនមកតាមរយៈរ៉ាសូលនោះតាមរយៈរ៉ាសូលនោះក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះសុបានតាឡាបានមានបន្ទូលថាវ៉ាអទីអល់ឡោះវ៉ាអទីអុររ៉ាសូលវ៉ាហ្ដារូហ្វអិនតវ៉ាឡៃតុមហ្វាឡាមូអានម៉ាអាឡារ៉ាសូលីណាល់បាឡាហ៊ុលមូប៊ីនមានន័យថាហើយចូលពួកអ្នកប្រតិបត្តិតាមអល់ឡោះនឹងប្រតិបត្តិតាមអ្នកនាំសារឬក៏ដែលថារ៉ាសូលហ្នឹងហើយចូលអ្នកប្រុងប្រយ័ត្នបានន័យថាអនុវត្តតាមរ៉ាសូលហ្នឹងប្រុងប្រយ័ត្នដូចយើងនិយាយថាហើយយើងធ្វើតាមអល់ឡោះហើយធ្វើតាមរ៉ាសូលហើយប៉ុន្តែយើងត្រូវប្រុងប្រយ័ត្នអ្វីដែលផ្ទុយនឹងប្រការហ្នឹងចាំបានយើងដឹងអំពីតោហេតហើយយើងដឹងអំពីសេរីទៀតយើងដឹងអំពីអំពើល្អហើយយើងដឹងអំពីអំពើអាក្រក់ទៀតអំពើល្អដើម្បីយើងអនុវត្តតាមអំពើអាក្រក់ដើម្បីយើងជាវិញមិនគ្រប់គ្រាន់ទេដែលយើងដឹងថាអាមួយនេះល្អប៉ុន្តែយើងអាចបានដឹងថាអ្វីខ្លះដែលជាអំពើអាក្រក់នៅពេលដែលយើងអាចដឹងអ្វីដែលជាអំពើអាក្រក់ហ្នឹងហើយធ្វើឲ្យយើងធ្លាក់ចូលក្នុងអំពើអាក្រក់ដោយមិនដឹងខ្លួនជួនកាលហើយយើងគិតថាហ្នឹងល្អដែលមនុស្សភាគច្រើនខុសឆ្គងត្រង់ចំណុចហ្នឹងនៅពេលដែលគាត់មិនបានដឹងថាប្រការវិទ្យាជាប្រការដែលអាក្រក់ជាប្រការដែលអល់ឡោះហាមគាត់ជាប្រការដែលអល់ឡោះសាប់ខ្ពើមជាប្រការដែលវង្វេងអញ្ចឹងពួកគាត់នាំគ្នាធ្វើនៅពេលដែលពួកគាត់អត់ដឹងនាំគ្នាធ្វើហើយប្រឹងការពារទង្វើដែលពិតអាស់នឹងទៀតមិនត្រឹមតែប៉ុណ្ណឹងអ្នកណាដែលមិនធ្វើតាមគាត់គាត់ចោទប្រកាន់ថាអ្នកនេះចៃអ្នកនោះចោលឃើញទេកត្តាប្រកាន់ថានេះចឹងប្រសាយដោយសារតែក៏អត់បានដឹងពីរឿងអក្រក់ហ្នឹងចឹងឲ្យប្រុងប្រយ័ត្នវ៉ះដារូតែប្រសិនបើពួកអ្នកបែរចេញវិញហើយប្រសិនបើពួកអ្នកអត់ព្រមធ្វើតាមបើអ្នកអត់ព្រមតាមអល់ឡោះអត់ព្រមតាមរ៉ាសូលហើយមិនប្រុងប្រយ័ត្នអំពីប្រការដែលអក្រក់អល់ឡោះថាយ៉ាងម៉េចចូលពួកអ្នកត្រូវដឹងថាបិទប្រកបណាស់កត្តាប្រកិច្ចអ្នកនាំសាររបស់យើងគឺគ្រាន់តែជាអ្នកផ្ដល់សារដល់ច្បាស់តែប៉ុណ្ណោះជាងប្រសិនបើយើងអត់តាមរ៉ាសូលអត់ធ្វើតាមសុនណាអត់ធ្វើតាមអីអល់ឡោះថាយ៉ាងម៉េចអ្នកឯងត្រូវដឹងថាទូនីតិរបស់រ៉ាសូលទាំងអស់ហ្នឹងគ្រាន់តែផ្ដល់សារអំពីយើងទេផ្ដល់សារអំពីអល់ឡោះជាម្ចាស់អញ្ចឹងនៅពេលដែលយើងមិនជឿគាត់អត់មានផលប៉ះពាល់អីដល់គាត់ទេអត់មានផលលំបាកអីដល់គាត់ទេអត់មានការទុកអីសម្រាប់គាត់ទេប៉ុន្តែអ្នកដែលទទួលរងទុកគឺយើងពីយើងទាំងអស់គ្នានៅពេលដែលយើងមិនជឿតាមអ្នកនាំសាររបស់អល់ឡោះជាម្ចាស់អាយ៉ាមួយទៀតអល់ឡោះសុផានាហ៊ូវតាអាឡាបានមានបន្ទូលថានៅក្នុងសូរ៉ានីសាអាយ៉ាទី150និង151អ៊ីណាលឡាឌីនយ៉ាក់ហ្វ្រូនាប៊ីឡាហ៊ីវ៉ារុស៊ូលីហ៊វ៉ាយូរីឌូនអៃយូហ្វរីកូបៃណាឡោហ៊ីវ៉ារុស៊ូលីហ៊វ៉ាយកូលូននូមីនូប៊ីបាឌីវ៉ានាក់ហ្វ្រូប៊ីបាويريدون أن يتخذوا بين ذلك سبيلا أولئك هم الكافرون حقا الله سبحانه وتعالى បានចែកប្រាប់ចឹងថាម៉េចពិតប្រកបណាស់ពួកអ្នកដែលប្រឆាំងនឹងអល់ឡោះនិងបណ្ដាអ្នកនាំសាររបស់ទ្រង់និងបណ្ដារ៉ាសូលហ្នឹងព
ួកគេហើយពួកគេអ្នកប្រចាំនឹងយ៉ាងម៉េចពួកគេចង់បែងចែករវាងអល់ឡោះនិងអ្នកនាំសារជឿជឿអល់ឡោះទៅប៉ុន្តែកុំជឿអ្នកនាំសារជឿតាមអ្នកណាជឿតាមរយៈអីគ្រប់អល់ឡោះតាមរយៈអីបានន័យថាគ្រាន់តែជាលេសដើម្បីប្រឆាំងទេគ្រាន់តែជាលេសដើម្បីប្រឆាំងទេថាអូយអញជឿតាអល់ឡោះបានអត់បាច់ជឿរ៉ាសូលគ្រាន់តែជាលេសទេតាមពិតអ្វីដែលពួកគេចង់បានគឺបដិសេធនៅសារដែលអល់ឡោះបានបញ្ជូនមកនៅសារដែលអល់ឡោះបានបញ្ជូនមកឬក៏យើងអាចនិយាយថាស្អីយុបល់ល្អតែគំនិតអាក្រក់ចឹងពាក្យសម្ដីយើងស្ដាប់ទៅហ្នឹងពាក្យសម្ដីដែលត្រឹមត្រូវពាក្យសម្ដីដែលអាចទទួលយកបានប៉ុន្តែគោលបំណងដែលនៅពីក្រោយរឿងហ្នឹងគឺបដិសេធគោលបំណងដែលនៅពីក្រោយរឿងហ្នឹងឬក៏ពីក្រោយពាក្យសម្ដីហ្នឹងគឺបដិសេធហើយពួកគេចង់បែងចែករឿងអល់ឡោះនឹងបណ្ដានិនាំសាររបស់ទ្រង់ហើយពួកគេនិយាយថាពួកយើងមានជំនឿលើអ្នកនាំសារមួយចំនួននិងបដិសេធមួយចំនួនបាត់ថាជឿខ្លះនិងមិនជឿខ្លះដូចជាមូសាក្រុមកោមរបស់ណាប៊ីមូសាក្រុមរបស់ណាប៊ីមូសាឬក៏អ៊ុម៉ាត់របស់ណាប៊ីមូសាជឿជាមួយនឹងណាប៊ីមូសាប៉ុន្តែនៅពេលដែលអល់ឡោះបានបញ្ជូនណាប៊ីអ៊ីសាមកបន្ទាប់ពីមូសាពួកគេបដិសេធអត់ព្រមជឿថាអ៊ីសាគឺជាណាប៊ីដែលអល់ឡោះបានបញ្ជូនមកឬក៏ជារ៉សូលដែលអល់ឡោះបានបញ្ជូនមកទេអញ្ចឹងគេបដិសេធអញ្ចឹងគេថាគេជឿជាមួយមូសានឹងគ្រប់គ្រាន់បានឯគេបានឯគេកំពុងតែជឿជាមួយនឹងអល់ឡោះជាម្ចាស់ហើយប៉ុន្តែអល់ឡោះប្រាប់ថាម៉េចមិនគ្រប់គ្រាន់ទេតល់តែជឿទាំងអស់អញ្ចឹងអ្នកដែលអញ្ចឹងហ្នឹងអល់ឡោះប្រាប់ថាម៉េចគឺជាអ្នកដែលបែងចែកជឿខ្លះនឹងមិនជឿខ្លះជឿខ្លះនឹងមិនជឿខ្លះហើយពួកគេចង់ជឿរើសយកមាគីមួយរវាងរឿងនោះបានន័យថាពួកគេចង់ការចង់ផ្ដាល់លេសសម្រាប់ខ្លួនឯងដើម្បីជ្រើសរើសយកផ្លូវមួយថ្មីដែលមិនមែនជាផ្លូវរបស់អល់ឡោះស៊ីផានូតាឡាមិនមែនជាមាគាដែលអល់ឡោះបានបញ្ចោះមកទេអញ្ចឹងចង់មានជំនឿឬក៏មិនមានជំនឿស្រេចលើពួកគេពួកគេជាអ្នកកំណត់មិនមែនអល់ឡោះជាម្ចាស់ជាអ្នកកំណត់ទេបើតែនៅក្នុងសាសនាឥស្លាមរបស់យើងអ្វីទាំងអស់គឺអល់ឡោះជាម្ចាស់ជាអ្នកកំណត់មិនមែនជាការកំណត់របស់មនុស្សលោកទេច្បាប់ដែលយើងអនុវត្តគ្រប់ជំនាន់ទាំងអស់តាំងពីជំនាន់ណាប៊ីអាដាមរហូតមកដល់ណាប៊ីមូសាណាប៊ីអ៊ីសាហើយនិងណាប៊ីយើងមូហាម៉ាត់សាឡាឡោះអីទាំងច្បាប់ទាំងអស់គឺសុទ្ធតែជាច្បាប់ដែលអល់ឡោះជាអ្នកបញ្ចោះមកមិនមែនជាច្បាប់ដែលពួកគាត់អ្នកបង្កើតឡើងទេឬក៏ជាអ្នកចងក្រងទេដូច្នេះជាការចាំបាច់លើយើងត្រូវជឿចំពោះបណ្ដារ៉ាសូលទាំងអស់នៅសារទាំងឡាយចឹងជឿជាមួយរ៉ាសូលជឿជាមួយសារដែលគាត់នាំមកពួកយើងថាគាត់ជាអ្នកនាំសារអញ្ចឹងជឿថាគាត់អត់ជឿជាមួយសារគាត់មិនព្រោះគាត់ជាអ្នកនាំសារជាអ្នកនាំលិខិតឬក៏ជាអ្នកនាំសេចក្តីពីអល់ឡោះមកចឹងជឿជាមួយគាត់ជឿជាមួយសារដែលគាត់បាននាំមកនេះគឺជាការដែលនេះជាតម្រូវការចាំបាច់នៃជំនឿចំពោះពួកគាត់បានន័យថាការដែលជឿជាមួយសារដែលគាត់នាំមកនោះគឺជាការចាំបាច់ដែលយើងថាជឿជាមួយពួកគាត់ប៉ុន្តែយើងអត់ជឿជាមួយសារដែលគាត់នាំមកគេមិនហៅថាជឿជាមួយគាត់ទេតែណាបានន័យជឿជាមួយគាត់ហើយចាំបាច់លើយើងត្រូវតែជឿជាមួយនឹងសារដែលគាត់នាំមកហើយគម្ពីរដែលគាត់បាននាំមកឬក៏ច្បាប់ដែលគាត់បាននាំមកឬក៏សាសនាដែលគាត់បាននាំមកជាកតាបកិច្ច
ត្រូវដឹងតែត្រូវដឹងដែរនោះគឺមិនអនុញ្ញាតឲ្យនរណាម្នាក់ក្នុងចំណោមមនុស្សលោកនិងយិនទាំងអស់មកទាំងមនុស្សនិងយិនអនុវត្តតាមច្បាប់របស់រ៉ាសូលណាម្នាក់ក្នុងចំណោមបណ្ដារ៉ាសូលមុនបន្ទាប់ពីការបញ្ជូនមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាំដែលត្រូវបានអល់ឡោះបញ្ជូនទៅកាន់មនុស្សលោកទូទៅក្នុងខណៈដែលច្បាប់របស់លោកជាច្បាប់ដែលលុបនៅច្បាប់របស់រ៉ាសូលមុនទាំងអស់យេព្រះណាប៊ីមូសាគឺជារ៉ាសូលដែលអល់ឡោះបានបញ្ជូនមកឲ្យមនុស្សអ៊ីស្រាអែលណាប៊ីអ៊ីសាជារ៉ាសូលដែលអល់ឡោះបានបញ្ជូនឲ្យណាប៊ីបនីអ៊ីស្រាអែលដែរបន្ទាប់ពីអល់ឡោះបញ្ជូនណាប៊ីមូសាមកបន្ទាប់ពីអល់ឡោះបញ្ចុះគម្ពីរអ៊ីនជីលមកមិនអនុញ្ញាតឲ្យមនុស្សអ៊ីស្រាអែលនឹងអនុវត្តតាមច្បាប់របស់មូសាទេឃើញទេចឹងអ្វីដែលច្បាប់នៅក្នុងអ៊ីនជីលនេះបំពេញបន្ថែមឬក៏អ្វីដែលមាននៅក្នុងច្បាប់របស់ណាប៊ីមូសាអាឡៃសាឡាមយើងមិនអាចបោះបង់ចោលអានេះទៅយកអាច្បាប់ចាស់បានទេហើយយើងដូចគ្នាដែរនៅពេលដែលអល់ឡោះបានបញ្ជូនណាប៊ីមូហាម៉ាត់សល្លឡាហ៊ូអាឡៃសាឡាមបន្ទាប់ពីណាប៊ីមូសាមកច្បាប់មិនអនុញ្ញាតឬក៏អល់ឡោះមិនអនុញ្ញាតឲ្យយើងទៅអនុវត្តតាមច្បាប់នៃគម្ពីរមុនទេហើយជាពិសេសច្បាប់របស់ណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃសាឡាមត្រូវបានអល់ឡោះបញ្ជូនសម្រាប់មនុស្សទូទៅអត់ជាលក្ខណៈពិសេសដូចមនុស្សអ៊ីស្រាអែលទេណាប៊ីមូសាអល់ឡោះបញ្ជូនទៅសម្រាប់មនុស្សអ៊ីស្រាអែលណាប៊ីអ៊ីសាអាឡៃសាឡាមអល់ឡោះបញ្ជូនឲ្យមនុស្សអ៊ីស្រាអែលប៉ុន្តែណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃសាឡាមត្រូវអល់ឡោះបញ្ជូនឲ្យសពទាំងមនុស្សមិនត្រឹមតែមនុស្សទេទាំងយិនទៀតរួមទាំងយិនទៀតអញ្ចឹងនៅក្នុងផ្ទៃលើផ្ទៃផែនដីទាំងអស់ដែលមានវត្តមានប្រសិនបើគេមិនមានជំនឿជាមួយនឹងណាប៊ីមិនមានជំនឿជាមួយនឹងរ៉ាសូលបានន័យថាគឺជាអ្នកដែលគ្មានជំនឿត្រូវបានចាត់ទុកថាជាអ្នកដែលគ្មានជំនឿដូច្នេះគ្មានច្បាប់សាសនាក្រៅពីច្បាប់ដែលអល់ឡោះបានបញ្ជូនមកតាមរយៈលោកបានមានច្បាប់សាសនាណាដែលអល់ឡោះទទួលស្គាល់ក្រៅពីច្បាប់ដែលអល់ឡោះបានបញ្ជូនតាមរយៈណាប៊ីយើងមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាមគ្មានអ្នកដែលត្រូវអនុវត្តតាមក្រៅពីណាប៊ីម្នាក់នេះបានអត់មានអ្នកណាម្នាក់ដែលយើងថាអូខ្ញុំតាមអ្នកនេះខ្ញុំតាមអ្នកនោះក្រៅពីច្បាប់របស់ណាប៊ីមូហាម៉ាត់សល្លឡាហ៊ូអាឡៃហ៊ីវ៉ាសាឡាមអត់មានទេអត់មានទេអូជាម្ចាស់បានមានបន្ទូលថាវ៉ាមៃយាបតាហ្គីហ្គៃរ៉ាល់អ៊ីស្លាមីឌីនានហ្វាឡៃយុកបាឡាមិនវ៉ាហ៊ូវ៉ាហ្វិលអាខីរ៉ាទីមីនាខាសីរីនមានន័យថាហើយនោណាដែលស្វែងរកសាសនាផ្សេងក្រៅពីសាសនាអ៊ីស្លាមអល់ឡោះនឹងមិនទទួលយកទង្វើល្អពីគេឡើយអត់ទទួលយកអ្វីដែលពួកគេខិតខំប្រឹងប្រែងពួកគេចាត់ទុកថាជាអំពើល្អអល់ឡោះមិនទទួលស្គាល់អល់ឡោះមិនទទួលស្គាល់ហើយនៅថ្ងៃបរលោកគេនឹងស្ថិតក្នុងចំណោមពួកដែលខាតបង់ក្នុងចំណោមអ្នកដែលខាតអ្នកដែលធ្វើប៉ុន្តែអត់បានផលអ្នកដែលធ្វើប៉ុន្តែអត់បានផលអាយ៉ាត់មួយទៀតអល់ឡោះសាតាឡាបានមានបន្ទូលថាวะมาอัรซัลนากะอิลลากาฟะตัลลินนาซิบะชีรอวะนะซีรอวะลากินอักษะรันนาซิลายะอ์ลามูนមានន័យថាហើយយើងមិនបានបញ្ជូនអ្នកអោមូហាម៉ាត់លើកលែងតែទៅកាន់មនុស្សលោកទូទៅហើយអត់មានលើកលែងទេមនុស្សទូទៅសក្ហមខ្មៅលឿងទាំងអស់មិនរើសពណ៌សម្បល់មិនរើសជាតិសាសន៍
ដើម្បីផ្ដល់នៅដំណឹងរីករាយជាងទូនីគាត់ផ្ដល់នៅដំណឹងរីករាយសម្រាប់នេះណាសម្រាប់អ្នកដែលចង់ធ្វើអំពើល្អនិងដាស់តឿនព្រមានសម្រាប់អ្នកដែលធ្វើអំពើអាក្រក់ដំណឹងរីករាយអ្នកធ្វើអំពើល្អបានល្អព្រមានអ្នកធ្វើអាក្រក់ប្រយ័ត្ននបីបានព្រមានរួចហើយប្រយ័ត្នក៏ប៉ុន្តែមនុស្សលោកភាគច្រើនមិនដឹងឡើយអញ្ចឹងអល្លោះសម្ដែងតែតែនេះមានបន្ទូលនៅក្នុងកូពីកូរ៉ានភាគច្រើនមិនដឹងភាគច្រើនអត់ពិចារណាភាគច្រើនអត់មានជំនឿអញ្ចឹងជាទូទៅភាគច្រើនអញ្ចឹងជាទូទៅភាគច្រើនអញ្ចឹងអ្នកដែលជោគជ័យគឺមានតិចទូមានតិចទូអល់ឡោះបានមានបន្ទូលដែរថាកុលយ៉ាអៃយូហាណាសុអិននីរ៉ាស៊ូលុលឡោះអ៊ីឡៃគុំជាមីអាមានន័យថាអោមូហាម៉ាត់ចូលអ្នកពោលថាអោមនុស្សលោកទាំងឡាយពិតប្រកបណាស់ខ្ញុំគឺជាអ្នកនាំសារឬក៏ជារ៉ាស៊ូលរបស់អល់ឡោះមកកាន់ពួកអ្នកទាំងអស់គ្នានេះគឺច្បាស់អល់ឡោះសុបហានតាឡាថាមូហាម៉ាត់គឺជាអ្នកនាំសារដែលទ្រង់បានបញ្ជូនមកឲ្យមនុស្សលោកទូទៅទាំងអស់អញ្ចឹងទូនីតិរបស់យើងបំពេញចំពោះណាប៊ីនិងរ៉ាសូលទី1ជឿគាត់ទី2ជឿចំពោះសារដែលគាត់បាននាំមកដោយមិនមានបែងចែកជឿខ្លះឬក៏មិនជឿខ្លះតាមតែអំពើចិត្តដែលយើងចង់បាននេះយើងចង់ជឿនរណាយើងជឿទៅយើងចង់ធ្វើតាមនរណាយើងធ្វើទៅអត់មានជម្រើសទេអត់មានជម្រើសទេនឹងចំណុចទី1ចំណុចទី2ចំណុចទី2បានន័យថាយើងត្រូវចងសម្ព័ន្ធភាពដ៏រឹងមាំជាមួយពួកគាត់ដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាវ៉ាឡានៅក្នុងភាសាអារ៉ាប់យើងហៅថាវ៉ាឡាហើយប្រធានបទនៃរឿងវ៉ាឡាហ្នឹងយើងនឹងមានរៀននៅចុងក្រោយនៅវគ្គចុងក្រោយទៀតនៅវគ្គក្រោយបន្ទាប់ទៀតដែលមាននៅក្នុងសភុនេះដូចគ្នាវ៉ាឡានេះបានន័យថាគឺយើងត្រូវចងសម្ព័ន្ធជាមួយពួកគាត់សម្ព័ន្ធដ៏រឹងមាំដែលសម្ព័ន្ធដែលយើងចងជាមួយពួកគាត់មិនមែនជាតាមរយៈសាលោហិតទេទេមិនមែនជាតាមរយៈសាច់សាលោហិតទេមិនតាមរយៈអីទេគឺប៉ុន្តែគឺសម្ព័ន្ធនៃការមានជំនឿចំពោះអល់ឡោះជាម្ចាស់ដូចដែលយើងបានតែងតែឮពេលខុតរបាស់ពេលអីហ្នឹងគេហៅថាបងប្អូនរួមអ៊ីម៉ានបងប្អូនរួមជំនឿហ្នឹងបានឯងចំណងដែលចងរវាងយើងទាំងអស់គ្នាជាបងប្អូនក្នុងគ្នានឹងគឺគោលជំនឿជាមួយនឹងអល់ឡោះជាម្ចាស់គឺជាបងប្អូនដែលរួមជំនឿតែមួយបង្ហាញការគ្រប់គ្រងចំពោះពួកគាត់គោលជំហររបស់យើងនៅជាមួយគាត់គោលជំហររបស់យើងនៅជាមួយពួកគាត់ស្រឡាញ់ពួកគាត់ជាមួយនឹងការប្រុងប្រយ័ត្នអំពីការស្អប់ចិត្តទៅជាវៀងការស្អប់ការមិនពេញចិត្តសំបីតែកូនចិត្តមួយថ្ងៃគាត់ធ្វើកន្លែងនេះដូចអត់ត្រូវក៏អត់បានដែរណាពីព្រោះអ្វីដែលគាត់ធ្វើសិតតែមកពីអស់ជាម្ចាស់អញ្ចឹងស្អប់គាត់ដូចស្អប់អ្នកដែលប្រើគាត់មកអ្នកដែលបញ្ជូនគាត់មកមិនពេញចិត្តជាមួយគាត់ដូចមិនពេញចិត្តជាមួយអ្នកដែលបញ្ជូនគាត់មកអញ្ចឹងដូចអ្នកដែលបញ្ជូនគាត់មកអញ្ចឹងឬក៏ប្រឆាំងជាមួយពួកគាត់ហ្នឹងត្រូវប្រុងប្រយ័ត្នកុំឲ្យស្អប់ពួកគាត់កុំប្រឆាំងជាមួយពួកគាត់ឬមួយចងសត្រូវជាមួយពួកគាត់ឬចាត់ទុកថាពួកគាត់ជាសត្រូវចាត់ទុកមួយពួកគាត់ថាមិនមែនជាបងប្អូនទេគឺអត់ត្រូវទេតែខាត្រូវតែចងសម្ព័ន្ធជាមួយពួកគាត់
ឥឡូវជាម្ចាស់បានមានបន្ទូលថាវមៃយតវលឡឡោះវរស៊ូលហ៊ូវលឡាឌីណអាម៉ានូហ្វអិនហិសបឡោះហ៊ុមុលហ្គាលីប៊ូនមានន័យថាហើយជនណាយកអល់ឡោះនិងអ្នកណំសាររបស់ទ្រង់ព្រមទាំងបណ្ដាអ្នកមានជំនឿធ្វើជាអ្នកគាំពៀរហើយធ្វើជាអ្នកដែលជួយគ្នាហ្នឹងពិតប្រាកដណាស់ក្រុមរបស់អល់ឡោះគឺជាអ្នកដែលទទួលបានជោគជ័យក្រុមរបស់អល់ឡោះគឺជាអ្នកដែលទទួលបានជោគជ័យក្រុមរបស់អល់ឡោះនេះណាគឺជាអ្នកដែលមានជំនឿគឺជាក្រុមរបស់អល់ឡោះជាម្ចាស់ហើយអល់ឡោះក៏បានមានបន្ទូលដែរថាវលមុមីនូណវលមុមីណាទូបាក់ហ្គូមអូលីយ៉ាអ៊ូបាក់មានន័យថាហើយបណ្ដាអ្នកមានជំនឿទាំងប្រុសនិងស្រីគឺជាសម្ព័ន្ធមិត្តនឹងគ្នាបានន័យថាជួយគ្នាទៅវិញទៅមកអញ្ចឹងណាប៊ីនឹងរ៉ាសូលគឺជាអ្នកដែលមានអ៊ីម៉ានដែរមិនណាប៊ីនឹងរ៉ាសូលអត់មានអ៊ីម៉ានជាមួយអល់ឡោះទេណាណាប៊ីនឹងរ៉ាសូលគឺជាអ្នកដែលមានអ៊ីម៉ានដែរហើយជាអ្នកដែលមានអ៊ីម៉ានកំពូលក្នុងកម្រិតកំពូលដែលល្អជាងគេក្នុងចំណោមអ៊ុម៉ាត់របស់គាត់គឺគាត់នឹងល្អជាងគេអាយ៉ាតកូរ៉ានទាំងនេះបានបញ្ជាក់ពីលក្ខណៈសម្បត្តិនៃអ្នកមានអ៊ីម៉ានគឺការយកអ្នកមានអ៊ីម៉ានដូចគ្នាជាមិត្តនិងជាអ្នកគាំពៀរបានជាអ្នកដែរជួយគ្នាទៅវិញទៅមកដូច្នេះបណ្ដារ៉ាសូលរបស់អល់ឡោះក៏ស្ថិតក្នុងចំណោមអ្នកមានអ៊ីម៉ានដែរគឺស្ថិតក្នុងចំណោមអ្នកដែលមានអ៊ីម៉ានដែរពួកគាត់ជាអ្នកមានអ៊ីម៉ានដ៏ពេញលេញជាងគេដូចយើងនិយាយមិញអញ្ចឹងជាអ្នកមានអ៊ីម៉ានដ៏កម្រិតកំពូលលើសពីអ្នកដទៃហេតុនេះយើងហេតុនេះការយកពួកគាត់ជាមិត្តសម្លាញ់ការស្រឡាញ់ពួកគាត់នៅក្នុងចិត្តរបស់អ្នកមានអ៊ីម៉ានគឺមានសភាពធំធេងជាងអ្នកផ្សេងទៀតអញ្ចឹងកម្រិតដែលយើងស្រឡាញ់ចំពោះអ្នកដែលមានអ៊ីម៉ានដូចគ្នាប៉ុណ្ណាយើងត្រូវមានស្រឡាញ់ថាយើងត្រូវស្រឡាញ់ទៅចំពោះពួកគាត់ឲ្យខ្លាំងជាងនឹងទៅទៀតឲ្យខ្លាំងជាងនឹងទៅទៀតដោយសារតែឋានៈខ្ពង់ខ្ពស់របស់ពួកគាត់ក្នុងសាសនាអ៊ីស្លាមអញ្ចឹងពួកគាត់គឺមានឋានៈខ្ពង់ខ្ពស់ជាងគេក្នុងសាសនាអ៊ីស្លាមនិងដល់កម្រិតខ្ពស់របស់គាត់ក្នុងការមានជំនឿអញ្ចឹងដោយសារតែកម្រិតអ៊ីម៉ានរបស់គាត់នោះគឺក្នុងចំណុចកម្រិតកំពូលឬក្នុងចំណុចកំពូលហើយគាត់ជាអ្នកដែលជំនិតជាមួយនឹងអល់ឡោះជាម្ចាស់បំផុតជាអ្នកជំនិតជាមួយនឹងអល់ឡោះជាម្ចាស់បំផុតអញ្ចឹងកម្រិតនៃការស្រឡាញ់របស់យើងទៅចំពោះពួកគាត់ត្រូវតែក្នុងកម្រិតខ្ពស់ដូចគ្នាដែរត្រូវតែក្នុងកម្រិតខ្ពស់ហើយដូច្នេះទើបអល់ឡោះបានប្រាប់ឲ្យប្រុងប្រយ័ត្នអំពីការចាត់ទុកពួកគាត់ដែលពួកបណ្ដារ៉ាសូលទាំងអស់ហ្នឹងជាសត្រូវហើយទ្រង់ក៏បានរំលឹកបញ្ហានេះបន្ទាប់ពីការយកអល់ឡោះនិងមឡាយកាត់ជាសត្រូវហើយទ្រង់ក៏បានបញ្ជាក់ភ្ជាប់ជាមួយគ្នានៅលទ្ធផលនិងតនកម្មនៃទង្វើនេះបាននៅក្នុងអាយ៉ាតកូរ៉ានអស់សនតាឡាបានចាត់ទុកថាអ្នកដែលយកណាប៊ីនិងរ៉ាសូលធ្វើជាសត្រូវគឺទោះយ៉ាងម៉េចឃើញទេអល់ឡោះជាម្ចាស់បានមានបន្ទូលថាម៉ាន់កាណាអ៊ូវ៉ាលីឡាហ៊ីវ៉មាឡាអ៊ីកាទីហ៊ីវ៉រុស៊ូលីហ៊ីវ៉ជីប្រ៊ីលវ៉មីកាលហ្វអិនណាឡោហអ៊ូឌូវ៉ុលលីលកាហ្វីរីនមានន័យថាជនណាដែលចាត់ទុកអល់ឡោះនិងបណ្ដាមឡាអ៊ីកាត់របស់ទ្រង់បណ្ដាអ្នកនាំសារជីប្រ៊ីលមីកាអែលជាសត្រូវនោះពិតប្រាកដណាស់អល់ឡោះគឺជាសត្រូវនឹងអ្នកដែលប្រឆាំងបានទេណាយើងយកណាប៊ីឬក៏រ៉ាសូលធ្វើជាសត្រូវប្រៀបដូចជាអល់ឡោះបានប្រកាសខ្លួនថានឹងជាសត្រូវរបស់គាត់អល់ឡោះបានប្រកាសថានឹងគឺជាសត្រូវរបស់ពួកគាត់អញ្ចឹងយើងមិនអាចចងសត្រូវ
ដោយការស្អប់ខ្ពើមដោយការចរណែនឈ្នានីសដោយការមានចិត្តចង់ឲ្យសាសនារបស់ណាប៊ីឬក៏រ៉សូលណាម្នាក់ចោះអាប់អោតអញ្ចឹងអ្វីទាំងអស់ត្រូវតែស្ថិតនៅក្នុងការលើកតម្កើងចំពោះពួកគាត់ការស្រឡាញ់ទៅចំពោះពួកគាត់និងជៀសវាងឲ្យឆ្ងាយការស្អប់ឬក៏ការមិនពេញចិត្តឬក៏ការយកជាសត្រូវនិយាយដល់មកអញ្ចឹងថ្ងៃនេះយើងស្លេះត្រឹមនេះសិនចុះហើយស្អែកយើងបន្តនៅចំណុចទី3ទៀតអ៊ីនសាអល់ឡោះមិញយើងបាន2ចំណុចហើយអញ្ចឹងស្អែកយើងនឹងបន្តចំណុចទី3ទៀតអំពីកាតព្វកិច្ចដែលយើងត្រូវបំពេញចំពោះបណ្ដាណាប៊ីនិងរ៉ាសូលជាពិសេសតទៅនឹងរ៉ាសូលដែលជារ៉ាសូលរបស់យើងទាំងអស់គ្នាគឺណាប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមទាំងយើងសូមបញ្ចប់ដូចនេះចុះសុបហានកអល់ឡោះហ៊ុមវ៉ាបិហាំឌីកវ៉ាឈាដអលឡាអ៊ីឡាអ៊ីឡាអន្តាអស្តាហ្វីរូកាវ៉ាតូប៊ូអ៊ីឡៃវ៉ាសាឡឡោះអាឡាណាប៊ីណាមូហាម៉ាត់វ៉ាអាឡាអានីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ី